មែនទែនទៅដល់បងការ៉ាស់ខាងស្រុកបវលបងណាបាទបងអញ្ចឹងខ្ចៅបងចំនួនជាង40គីឡូបូករួមជាមួយនឹងពីរឈុតចុងក្រោយនេះខាងបងរៀបចំរួចរាល់ហើយបងណាហ្នឹងហើយចំណាយពេលរយៈពេល4ទៅ5ថ្ងៃដែរព្រោះខ្ចៅរិសាខ្ចៅមានសភាពយ៉ាប់ខ្លាំងខ្ចៅខ្ចៅច្រេះខ្លាំងអញ្ចឹងខ្ញុំព្យាយាមជាមួយក្រុមការងារបាទប្រត់ព្រៀងសម្រាប់សម្រាំងមែនទែននេះបងមើលសាច់សាច់ខ្ចៅយ៉ាក់ស្ដែងបងណានេះខ្ចៅដែលបងដាក់មកហ្នឹងមានសភាពច្រេះតែឥឡូវបានប៉ុណ្ណេះបងហ្នឹងហើយខ្ញុំគិតថាOK ចូល80ទៅ90%នៃខ្ចៅដែលបងយកមកគឺច្រេះមែនទែនអញ្ចឹងណាបាទនេះមើលបងមើលទៅលើសាច់កញ្ចាប់ប្រាំងបាទទៅលើពាក់ព័ន្ធជាមួយនឹងខ្ចៅផ្សេងផ្សេងបងមានខ្ចៅកតុយត្រីបាទខ្ចៅរស័រសទះយេនបាទរស័រប្រាំងហើយនេះឈុតដាច់កន្លែងបងណាបងមើលនេះបងអូនប្រឹងព្យាយាមសម្រិតសម្រាំងបងមើលដល់ដុំកដាលបាទមើលខ្ចៅក្បាលខ្ចៅក្បាលកន្លះអីផ្សេងផ្សេងហ្នឹងបងបាទនេះនេះទឹកដៃបាទខំប្រត់ព្រៀងមែនទែនបងខំប្រត់ព្រៀងមែនទែនបងមើលទៅលើផ្លូវបាទផ្លូវសភាពចាស់ឥឡូវក្បាលផ្លូវបាទវារៀងស្នាមតិចតួចតែវាអាចនឹងសមជាមួយនឹងតួម៉ាស៊ីនរបស់បងដែលវារៀងធ្លាក់ខ្លាំងណាហើយអានេះបាទនេះដែលបងយកមកចាស់មែនទែននេះបងមើលបងសាក់ស៊ីកដាលហ្នឹងបងឥឡូវចាប់ផ្ដើមស្អាតឡើងវិញហើយបាទនេះដងម៉ារ៉ាវេនបងយកមកមានសភាពច្រេះខ្មៅឥឡូវស្អាតភ្លឺរលោងបាទរៀងដិតពណ៌ខៀវតិចតិចបងណាហ្នឹងហើយបាទនេះខ្ចៅទាំងអស់បាទខ្ចៅទាំងអស់ចាក់ស្ដែងបងណាអញ្ចឹងនៅពេលដែលបងបាទមានខ្ចៅចាស់ចាស់បងមេជាងមេជាងដែលមានខ្ចៅចាស់ចាស់កំបោះចោលបាទដូចបងប្រុសនៅខាងការ៉ាស់នេះអញ្ចឹងគាត់គិតថាថ្លឹងចាយកុំថ្លឹងបងខ្ចៅនៅមានប្រយោជន៍ខ្ចៅស៊ីនពិបាករណាបាទខ្ចៅស៊ីនពិបាករណាព្រោះខ្ចៅស៊ីនខ្ចៅរបស់ជប៉ុនសុទ្ធជប៉ុនថៃប្រើបានយូរអញ្ចឹងណាយើងក៏បោះទៅចោលបងនេះបងមើលទៅលើដុំបាទដុំកដាលដុំមុខបាទសាច់សភាពយកមកច្រេះមែនទែនហើយខ្ញុំសម្រាប់សម្រាំងបាទវាយកង់ច្រេះបែកដៃបែកជើងហ៎បងហ្នឹងហើយហើយដល់ពេលដែលបងរៀបឲ្យអតិថិជនបាទអតិថិជនប្រកាសជាសប្បាយចិត្តដែរព្រោះខ្ចៅគាត់ចង់បានរបស់ស៊ីនដល់ពេលរបស់ស៊ីនគាត់ទិញខ្ចៅផ្សេងយកមកដាក់ដូចគាត់គិតថាជាខ្ចៅមកពីនេះពីនោះខ្ចៅអត់ល្អអញ្ចឹងឲ្យបានខ្ចៅចាស់របស់គាត់ឲ្យធ្វើឲ្យភ្លឺថ្មីវិញខ្ញុំជឿថាគាត់សប្បាយចិត្តមែនទែនហ្មងបាទនេះសភាពនេះកញ្ចាប់ប្រាំងបាទហើយនេះកតុយត្រីដុំកដាលដុំមុខដុំក្រោយបាទឲ្យតែបានស៊ីនមកបាទតែដុំដុំដុំកដាលនេះសំខាន់ណាស់បើអាយយើងប្រើបានយូរឯងបែកទៀតហ្នឹងហើយនេះរស OK ចាក់ស្ដែងហ្នឹងហើយអរគុណមែនទែនដល់បងការ៉ាស់ខាងបបលដែលគាត់ប្រើប្រាស់សេវាកម្មខាងបងអូនហើយខ្ញុំជឿជាក់ថានៅពេលដែលបងយកទៅរៀបឲ្យអតិថិជនវិញអតិថិជននឹងសប្បាយចិត្តពេញចិត្តជាមួយនឹងខ្ចៅរភ្លឺរលោងបាទតែខាងបាត់ដំបងប្រូមេខាងយើងខ្ញុំរៀបចំជូនបងណាអរគុណបងអរគុណជូនពរបងហេងហេងអាជីវកម្មបងកាន់តែរលូនទៅមុខបងអរគុណ។